សហគមន៍ដែលត្រូវឯកអបផ្លៃស្ទើរស្ទើរទីទាំងអស់នៅក្នុងឆ្នាំ2018នេះបាទបាទអរគុណអញ្ចឹងសូមអញ្ជើញលោកលំអិតនៅព័ត៌មាននេះតែម្ដងថាតើនឹងមានការវិវត្តយ៉ាងម៉េចបាទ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 ដីព្រៃសហគមន៍ជាប់អាមេរិកជាង 3,000 ហិកតាត្រូវបានរងការកាប់បំផ្លាញស្ទើរស្ទើរទីទាំងអស់ក្នុងឆ្នាំ2018នេះបាទដីព្រៃសហគមន៍ជាប់អាមេរិកជាង 3,000 ហិកតាស្ថិតនៅក្នុងភូមិតឡែកឃុំសាលាវិស័យស្រុកកសាប្រមាណខេត្តកំពង់ធំត្រូវបានរងការកាប់បំផ្លាញស្ទើរស្ទើរទីគ្មានសល់ដោយសារតែមានមេសហគមន៍ឈ្មោះភ័ក្របានល្បិចកន្ទេលធំតែជាដេកបាទហើយបាទបាទចែកគ្នាដេកដោយបើកដៃឲ្យទៅជាបរិវត្តនៅតំបន់នោះផ្ទាល់ក៏ដូចជាបរិវត្តដែលធ្វើការចំណាក់ស្រុកមកពីខេត្តកំពង់ចាមបានចូលកាត់សន្ទ្រានដីព្រៃនៅតំបន់នោះរួចទៅរៀបចំថាប្រើល្បិចរៀបចំដីនោះលក់ទៅឲ្យបន្តទៅឲ្យមនុស្សឈ្មោះបន្តទៀតបាទក្នុងនោះផងដែរប្រជាពលរដ្ឋដែលរស់នៅតំបន់ហ្នឹងគឺគាត់បានត្អូញត្អែពីឈ្មោះលោកភ័ក្រហ្នឹងបាទដែលប្រើល្បិចក្រៅតែប្រើល្បិចរូបភាពកាប់បំផ្លាញនៃប្រៃសហគមន៍នៅក្នុងតំបន់នោះផ្ទាល់បាទលោកគាត់សុំកាត់លោកមួយលោកភ័ក្រហ្នឹងគាត់មានទូនីតិគាត់មានភារកិច្ចអីនៅទីតាំងនៅតំបន់ហ្នឹងបានជាគាត់មានហ៊ានយកដីរបស់រដ្ឋទៅធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងបាទអសុំបញ្ជាក់ផងដែរថាលោកភ័ក្រនេះគឺជាមេសហគមន៍នៅក្នុងតំបន់ជាប់អាមេរិកហ្នឹងបាទជាសហគមន៍នៅជាប់អាមេរិកហ្នឹងហើយគាត់គឺជាមេសហគមន៍តែម្ដងបាទហើយពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលគាត់រំលោភបំពានគាត់មានការយកដីរបស់រដ្ឋធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងហ្នឹងតើគាត់បានរំលោភហ្នឹងរយៈពេលប្រមាណឆ្នាំប្រមាណខែមកហើយលោកយន់បាទបាទបើសិនតើតាមការឆ្លើយបំភ្លឺរបស់ប្រជាពលរដ្ឋដែលរស់នៅតំបន់នឹងស្ទល់គឺគាត់បានឆ្លើយប្រាប់យើងថាសហគមន៍ជាប់អាមេរិកនេះគឺមានផ្ទៃដីរហូតដល់ជាង 3,000 លើហិកតាបាទតែការរៀបចំប្រើល្បិចនេះគឺច្រើនឆ្នាំមកហើយបាទច្រើនឆ្នាំមកហើយបាទហើយវាស្ទើរតែអស់ហើយគាត់បានមានប្រសាសន៍ថាវានៅទីទួលណាស់ដែលនៅតែស្ទល់ដីព្រៃសហគមន៍នេះសូមលោកយន្តបញ្ជាក់ទីតាំងបន្តិចទៀតបាទរសារតែខ្ញុំស្ដាប់អត់ទាន់ដល់ទីតាំងកន្លែងដែលសហគមន៍ហ្នឹងនៅចំណុចភូមិអីឃុំអីស្រុកអីបាទបាទសូមបញ្ជាក់ម្ដងទៀតដែរថាទីតាំងនៃប្រិយសហគមន៍នេះគឺស្ថិតនៅក្នុងភូមិតឡែកឃុំសាលាវស័យស្រុកប្រាសាទបលាំងខេត្តកំពង់ធំបាទតែមានលោកឈ្មោះសុភ័ក្រហ្នឹងគាត់ជានៃសហគមន៍ផ្ទាល់តែម្ដងដែលជាអ្នករៀបចំផែនការហ្នឹងបាទអពពន់ជាមួយនឹងរឿងរ៉ាវក្រោយពេលដែលមានការបែកធ្លាយរឿងរ៉ាវទៅលើការបំភៀនពីបុគ្គលដែលឈ្មោះភ័ក្រនឹងគាត់ទៅរំលោភបំភៀនយកដីរបស់សហគមន៍អីនឹងមកហើយមានការលើកឡើងពីប្រជាពលរដ្ឋរិះគន់ទៅលើសកម្មភាពនិងអេរយាប័ត្ររបស់ប្រធានសហគមន៍នឹងលោកមានបានតាក់ទងទៅខាងណាដើម្បីសុំការបំភ្លឺឬក៏តាក់ទងទៅខាងអាជ្ញាធរណាបានខ្លះហើយលោកយល់បាទបាទក្រោយពីយើងចុះទៅដល់យើងទទួលព័ត៌មានហើយយើងចុះទៅដល់ទីតាំងនោះផ្ទាល់គឺយើងបានតាក់ទងទៅទី1គឺស្នេហ៍រដ្ឋបាលព្រៃឈើបាទលោកឆេងគុនគាត់បានឆ្លើយបញ្ជាក់ប្រាប់យើងតាមទូរស័ព្ទថាដីព្រៃសហគមន៍នោះគឺមិនមែនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋបាលព្រៃឈើទេគឺនៅក្រោមការគ្រប់គ្រងរបស់ដែនចម្រុះថាត្រីបឹងពែតែម្ដងបាទបាទហើយពាក់ព័ន្ធនឹងសកម្មភាពនេះនៅពេលរហូតដល់ពេលបច្ចុប្បន្ននេះខ្ញុំសូមងាកមកក្រោយតិចនៅតែមានការរំលោភបំពានបន្តទៀតឬក៏មានការផ្អាកសិនហើយឬក៏យ៉ាងម៉េចដែរវិវត្តនៃរឿងហ្នឹងណាបាទក្រោយពេលអញ្ចឹងខ្ញុំសូមបន្តទៀតបាទក្រោយពេលដែលយើងបានចាក់ទួទៅខាងរដ្ឋបាលព្រៃឈើទទួលបានព័ត៌មានហ្នឹងយើងក៏បានទាក់ទងទៅខាងលោកលីស្រេងប្រធានការិយាល័យដែនក្រសួងបឹងពែនោះគាត់បានឆ្លើយប្រាប់ថាផែនការក្នុងការទប់ស្កាត់និងបង្ក្រាបគឺគាត់អនុវត្តតាមផ្លូវវិជាថ្នាក់លើទាំងអស់ក៏ប៉ុន្តែគាត់ប្រៀបធៀបបីដូចជាវេចកបាទក្រោយដែលកម្លាំងចុះទៅធ្វើការបង្ក្រាបគឺពួកទាំងអស់ហ្នឹងគឺមានកិច្ចអស់គឺបង្ក្រាបបានទេតែក្រោយកម្លាំងដកចេញមកវិញគឺមានការរួចកាត់ទំនៀមបន្តទៅទៀតដោយសារតែមានបង្កើក្នុងសាច់គឺលោកភ័ក្រហ្នឹងតែម្ដងបានន័យថាបាទបានន័យថាពេលដែលខាងសមត្ថកិច្ចចុះទៅអញ្ចឹងគឺមានអ្នកដែលលោកភ័ក្រហ្នឹងគឺគាត់ជាអ្នកដែលចាំរីការបន្តទៅដល់អ្នកដែលកាត់ទន្ទ្រានហ្នឹងទៅភាគច្រើនរូបភាពដែលពួកគាត់ធ្វើរូបភាពដែលគាត់ធ្វើហ្នឹងគាត់ប្រើរូបភាពដោយជួលប្រជាពលរដ្ឋឬក៏មានជា
ប្រើនៅគ្រឿងយន្តអីទេដើម្បីឈូសឆាយហ្នឹងបាទបាទរូបភាពជាក់ស្ដែងដែលថ្ងៃយើងខ្ញុំបានចូលទៅដល់នេះគឺទី1គឺប្រើប្រជាពលរដ្ឋគឺដូចខ្ញុំថាតែពេលធំចែកគ្នាដេកអញ្ចឹងបាទហើយប្រើប្រជាពលរដ្ឋឲ្យទៅខាត់ទំត្រៀនរួចទៅធ្វើការរៀបចំលោកដូគេដែលសមត្ថកិច្ចពាក់ព័ន្ធចុះឬអ្នកសារព័ត៌មានចុះទៅឆ្លើយថាប្រជាពលរដ្ឋគាត់អាស្រ័យផលលើដីហ្នឹងបាទនេះគឺជាល្បិចរបស់មេសហគមន៍ហ្នឹងតែម្ដងបាទន័យថាគាត់យកប្រជាពលរដ្ឋជាឈ្នន់គាត់យកប្រជាពលរដ្ឋជាខែលបាទន័យថាបើមានបញ្ហាអីគឺប្រជាពលរដ្ឋអ្នកប្រឈមបាទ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 សំត្រូវណាស់លោកអធិការបាទបាទបាទនេះជារឿងមួយដែលគួរតែសមត្ថកិច្ចលោកមានវិធានការយ៉ាងតឹងរឹងបំផុតនៅខាងខេត្តកំពង់ធំនេះដូចជារឿងច្រើនមែនទែនចំពោះបញ្ហានេះអរគុណលោកចន្ទមានអីបន្ថែមបន្តទេបាទបាទបាទខ្ញុំមានបន្ថែមតិចទៀតបាទនៅទំទឹមពេលនោះដែរប្រជាពលរដ្ឋដែលរស់នៅតំបន់នោះផ្ទាល់ដែលគាត់ក្រីក្រខ្វះការថែគាត់កលញ្ញស័យព្រៃឈើគាត់សំណុំតទៅដល់អាជ្ញាធរខេត្តកំពង់ធំដែលមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ឲ្យជួយឲ្យជួយទប់ស្កាត់ទៅលើបញ្ហាការកាប់ទំត្រៀមដីព្រៃសហគមន៍នេះផងបាទបាទអរគុណហ្នឹងហើយអញ្ចឹងតបតាមអ្វីដែលប្រជាពលរដ្ឋលោកសំណុំតទទូចឲ្យមានការធ្វើការរដ្ឋបន្តនឹងវិនិច្ឆ័យទៅលើសកម្មភាពរបស់បុគ្គលក្រាបតូចដែលគាត់យកលេសប្រជាពលរដ្ឋជាខែលហើយដើម្បីមហិច្ឆតាបំពេញមហិច្ឆតារបស់ខ្លួនឯងដើម្បីបានប្រយោជន៍ខ្លួនឯងយកប្រជាពលរដ្ឋធ្វើជាខ្នងឯងយកប្រជាពលរដ្ឋធ្វើជាឈ្នន់អីចឹងសង្ឃឹមថាអាជ្ញាធរលោកមិនបន្តែបន្តឲ្យកើតមានបន្តទៀតទេអញ្ចឹងយើងរងចាំមើលថាតើខាងអាជ្ញាធរមានសមត្ថកិច្ចហ្នឹងគឺលោកនឹងអនុវត្តយ៉ាងណាបន្តអរគុណលោកយន្តដែលបានរៀបការដោយព័ត៌មាននេះជាព័ត៌មានបឋមជាប៉ុន្តែយើងនឹងរង់ចាំមើលការវិវត្តនៃរឿងរ៉ាវនេះបន្តទៀតមែនទេលោកយន្តបាទបាទបាទសូមអរគុណក៏សូមគោរពលាលោកវិធីកនិងប្រិមិត្តទូទាំងសកម្មជនទាំងអស់ផងដែរបាទសូមគោរពលាបាទបាទអរគុណលោកយន្តសុខសប្បាយបាទតាមផ្លូវអរគុណបាទប្រិមិត្តទូទាំងសកម្មជននេះជាសេចក្តីរាយការណ៍ពាក់ព័ន្ធជាមួយនឹងសកម្មភាពរបស់មន្ត្រីឬក៏សកម្មភាពរបស់បុគ្គលដែលជាប្រធានសហគមន៍តែត្រូវបានខ្លួនឯងជាអ្នកដែលធ្វើការនៅក្នុងសហគមន៍ប៉ុន្តែយកតួនាទីរបស់ខ្លួនឯងនឹងទៅរំលោភបំពាននៅសម្បត្តិរដ្ឋបាទសម្បត្តិរដ្ឋធនធានធម្មជាតិដែលនៅសេសសល់អញ្ចឹងនេះជារឿងមួយដែលគ្រោះថ្នាក់មែនទែនហើយជារឿងមួយដែលមិនគួរឲ្យកើតមានទេនៅក្នុងពេលបច្ចុប្បន្ននេះស្របតាមអ្វីដែលជាប្រសាសន៍របស់ថ្នាក់ដឹកនាំដែលលោកបានតែងតែជំរុញតែងតែមានការលើកឡើងឲ្យរឹតបន្តឹងហើយជាពិសេសគឺមិនអោយមានការរំលោភបំពានទៅលើដីរបស់រដ្ឋដែលរដ្ឋមានសិទ្ធិនៅក្នុងការគ្រប់គ្រងនោះទេប៉ុន្តែផ្ទុយទៅវិញសម្រាប់រឿងនៅខាងខេត្តកំពង់ធំគឺនៅខាងសាលាវិស័យបាទគឺហាក់បីដូចជាមានសកម្មភាពហ្នឹងគឺ